គេចេះឡើងបាញ់ប្រទេសឥឡូវមកដល់សមុទ្រអីទៀតហី ចៃមកតាមគាត់ តាមមកគេ តាមមកចាប់ប្រែមករាមុន គេមកធ្វើអីមកធ្វើអី ខ្ញុំមកតាមមកនេះមក មក នេះ តាមហ្នឹងដឹងមកតាមអីអត់ តាមអីគេបង មកតាមដោយសារគេជេរច្រើនពេកមកសួរលាងភាពស្អាតស្អំ អូហើយឥឡូវមកដល់សមុទ្របណ្ដោយ ខ្ញុំមកដល់សមុទ្រ អី ហើយដល់ពេលគាត់មកតាមហ្នឹងណាដឹងគាត់បានអីទៅវិញហ៎ បានអីគេ បានកុងត្រា2ឆ្នាំ អើយលយហ្មងណា ការជេរបោះបងប្អូនខ្ញុំគួរតែអរគុណម្រាមដៃ10វិញដោយសារតែការជេរបោះបងប្អូនហ្នឹងហើយម៉ែមករាមុំគាត់ប៉ះពើឲ្យខ្ញុំវិញដោយសារគាត់អាណិត ដោយសារខ្ញុំចេញវីដេអូនោះខ្ញុំមិនមែនថាឲ្យគាត់ទេ BA ច្រើនអញ្ចឹងគាត់កាត់កូនហើយអ្នកនេះខ្ញុំយល់ច្រឡំ ចា អញ្ចឹងដោយសារតែគេជេរច្រើនពេកអាណិតតាមពិតត្រូវបញ្ចប់កុងត្រាជាមួយតាឥឡូវត2ឆ្នាំទៀត ឥឡូវគិតមិនគ្នាបងប្អូនជេរខ្ញុំខ្ញុំមានការងារធ្វើនេះចង់អត់មានអីក្រៅពី អញ្ចឹងចង់ចេញវីដេអូគេជេរទៀតមែន អត់ទេកុំជេរទៀតជេរប៉ុណ្ណឹងបានហើយ តែជេរទៀតឈប់ឈប់ដាក់កុងត្រាឲ្យ តែសំខាន់គេមិនចេះអីគេគិតថាអើមកពីខ្ញុំធ្វើខុសដាក់គាត់ឬក៏គេគិតថាខ្ញុំហ្នឹងធ្វើខុសដាក់គាត់ដោយសារគាត់ពុំមានទម្ងន់អញ្ចឹងណាហើយធ្វើការប្រភ្លេប្រភ្លើអញ្ចឹងទៅតែការពិតអូយមិនខ្ញុំទេបងប្អូនឥឡូវដោយសារបងប្អូនជេរហ្នឹងហើយក៏តែក៏អរគុណដែរតែឈប់ជេរណា មួយខែក្រោយសង្វាលហែកសហ្នឹងបុកលៀបឲ្យច្រើននៅនឹងតែបាត់ហើយបានកដោគេហៅថា មានមកតឡើងហ៎ រង្វាន់5000 5000 5000មួយមានមកតឡើងមួយណាថ្លៃជាងម៉ែ មានឥឡូវថ្លៃ ចឹងយកមាសបានអត់ យកមាសមាសហាងឆេងឡើងថ្លៃ ឡើងថ្លៃហ៎ តែហាងឆេងចុះឡើងចុះឡើងណាបើយកលុយដឹងតែ5000ហ្មង អញ្ចឹងអូយឥឡូវយកលុយវិញបាត់យកមាសហេគួយយកមាសយកលុយឥឡូវបងប្អូនខមមិនឥឡូវខមមិនមើលបងប្អូនណាបើសិនជាគាត់ខមមិនថាបើមាសច្រើនម៉ែថាឲ្យមាសខ្ញុំ អើឥឡូវឥឡូវឲ្យបងប្អូនឲ្យជាយោបល់វិញយកមាសឲ្យគេយកលុយ អញ្ចឹងឥឡូវបងប្អូនជួយខមមិនថាលុយ5000ជាមួយមាសមួយតឡើងខ្ញុំគួរយកមួយណាអឺបើគេខមមិនមាសច្រើនខ្ញុំសុំម៉ែម៉ែឲ្យមាសខ្ញុំវិញ ឲ្យមាស ចាអញ្ចឹងម៉ែនិយាយខ្លួនឯងណា OK មាសឡើង10000ក៏ឲ្យ10000ដែរកូនតាមហាងឆេង អូយហេ តែសំខាន់បុកលៀបបាត់បាត់បើយើងអត់បុកទេក៏អត់បាត់ដែរ ត្រូវហើយម៉ែឥឡូវសាប៊ូមករាមុំគេមានពីរពណ៌ពីរក្លិនបងប្អូនហើយគឺល្អខ្លាំងមែនតើអ្នកណាមិនល្បីហ៎បងប្អូនចាសាប៊ូមករាមុំគឺជួយខ្លាំងបំផុតឯកទេសគឺបាត់សម្វាបងប្អូនហើយមិនថាក្លិនខ្លួនមុនខ្នងមុនអីបងប្អូនក៏បាត់ដែរបងប្អូនជាពិសេសសម្វាលហៃសាច់ពណ៌ស្អីក៏ដោយបងប្អូនក៏100%ដឹងតែបាត់100%តែម្ដងហើយបើបងប្អូនបានលាបជាមួយនឹងលេបាត់សម្វាទៀតអូយខ្ញុំសូមធានាជូនបងប្អូនហ្មងឥឡូវម្ចាស់ប្រេនមករាមុំកំពុងតែដាក់ challenge ឲ្យខ្ញុំបើសិនជាខ្ញុំប្រើទៅបាត់សម្វាពិតពិតចារយៈពេល6ខែគឺគាត់ជូនលុយខ្ញុំ5000ដុល្លារឬក៏យកមាសមួយតម្លឹងក៏បានដែរប៉ុន្តែបើសិនជាខ្ញុំប្រើបាត់សម្វាមុនខែមុនថ្ងៃកំណត់កាន់តែល្អបងប្អូនដោយសារតែគាត់ជឿជាក់ជាមួយនឹងផលិតផលគាត់ទៅគាត់មកហ៊ានភ្នាល់ជាមួយខ្ញុំហើយខ្ញុំក៏មិនខ្លាចនឹងភ្នាល់ជាមួយគាត់ដូចគ្នាបងប្អូនដោយសារតែសម្វាក៏ផ្លូវលោកមុនខ្ញុំបាត់មួយសាយឥឡូវខ្ញុំសាក់លេង challenge ជាមួយគាត់សម្វាក្បាលពួរម្ដងមើលបងប្អូនចាំអត់មើលទាំងអស់គ្នា